Em. Tầm 11 giờ máu vào hay tầm tự viên tí ជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទឥឡូវយើងជួបគ្នាទៀតហើយបាទថ្ងៃនេះបាទមកញ៉ាំប្អកចំហុយជាមួយខ្ញុំបងប្អូនគ្នាថ្ងៃនេះបាទមានច្បកប្អកអើយបាទត្រីស្ពិនបាទពីក្បាលធំធំប៉ុណ្ណាណៃមកនេះមើលទៅនងមែនទែនហើយបន្លែរបស់យើងបាទមាន4-5មុខចឹងទៅបាទសើបន្លែបេះគេនិយាយតែទេតោះអមខាពេលយូរបាទមកញ៉ាំជាមួយខ្ញុំបងប្អូនគ្នាតំណងនេះសាច់គេនឹងផុយហ្មងណាអីមិនទៅEm. Bỏ chua mà mồm ngành.Tầm 11 giờ máu vào hay tầm tự viên tí បាទតែស្ពិនធម្មតាស្អឹងច្រើន
តែពេលយើងយកមកធ្វើប្អកបាទផុយដល់ទាំងឆ្អឹងអញ្ចឹងអបរំញ៉ាំទៅឆ្លាក់ឆ្អឹងហ្នឹងបាទឆ្ងាញ់អែមហ្នឹងមានពងទៀតវ៉ាវត្រីសាក់ពងអាឡៃពងយកមកវ៉ាវអែមវ៉ាឥឡូវបាយអស់មកចាយឺតអែមមែនទេបាទចាំវីដេអូខ្ញុំចប់ហើយមានប៉ុណ្្នឹងឯងវ៉ាវទូជាខប់សេរីបាញ់យកខ្ចាយអញ្ចឹងអរគុណអ្នកនរដែលខំចំណាយពេលវេលាមកទស្សនាវីដេអូរបស់ខ្ញុំបើសិនជាមានកំហុសក៏ជួយនៅឡាយណាមួយសូមអធិស្ឋានផងជួបគ្នាវីដេអូក្រោយៗទៀតបាយបាយ